បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំមកធ្វើវីដេអូសម្រាប់បងប្អូនខ្លះគាត់មករកទីតាំងផ្ទះខ្ញុំអត់ឃើញហ្នឹងពុកម៉ែបងប្អូនឃើញអានេះអឺប៉ុស្តិ៍ប៉ូលីសផ្លូវប៉ុស្តិ៍ប៉ូលីសផ្លូវប៉ុស្តិ៍ប៉ូលីសអឺភូមិចំណោទរៀមហ្នឹងយើងមកមកឆ្លងអូមួយឆ្លងស្ពានមួយមកដល់ឃើញផ្ទះ5ជាន់មួយហើយវិញពិសីបដូរប្រាក់ហ្នឹងណាបងប្អូនមកពីខាងខ្នល់ជាតិលេខ4គឺខាងស្ដាំដៃ ហើយពុកម៉ែបងប្អូនឃើញអាផ្ទះមួយធំហើយឃើញវិញពិសីបដូរប្រាក់ហើយវាមានច្រកមួយទៀតជាប់ផ្លូវវិញហ្នឹងហ្នឹងណាជាប់ផ្លូវវិញហ្នឹងបងប្អូនចូលប្រហែលជា20ម៉ែត្រដល់ផ្ទះខ្ញុំហើយទៅដល់ឃើញធុងកដោពីមុខអាហ្នឹងសម្រាប់ពុកម៉ែបងប្អូនគាត់ខ្លះគាត់ comment គាត់ថាមករក3 4ដងរកអត់ឃើញមិនដឹងផ្ទះមួយណាអញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនចូលមកពីវិញហ្នឹងមកបន្តិច ហើយជា20ម៉ែត្រឃើញធុងកដោបខ្ញុំពីមុខអាហ្នឹងដល់ផ្ទះរបស់ខ្ញុំហ្នឹងណាហើយចឹងបងប្អូនស្រួលមិនបាច់ចាំពិបាករកដូចថ្ងៃមុនទៀតតែមកដល់ឃើញធុងកដោបរបស់ខ្ញុំហើយឃើញផ្ទះខ្ញុំនេះឃើញទេចឹងស្រួលរកទេពីវិញហ្នឹងមកប្រហែលជា20ម៉ែត្រជាងទេអញ្ចឹងបងប្អូនដែល comment ប្រាប់ខ្ញុំថាមករក3 4សាអត់ឃើញអាហ្នឹងមួយសានេះមករកឃើញហើយ ដល់ឃើញឡានពីមុខកូនដើរពីមុខនេះពងពូជកំពុងតែហាលនឹងអរគុណច្រើនពុកម៉ែបងប្អូន។